តាជប៉ុនខ្ញុំឲ្យតែធ្វើស៊ុបម្ដងម្ដងហើយចាំមើលកាត់អូយនិយាយពីមាត់ឲ្យរ៉ាំដូចតែគេនឹងឯងដូចតែគេលក្ខណៈថាជិះពីចូលចិត្តញ៉ាំណាហ្នឹងហើយគឺជារបៀបធ្វើស៊ុបបែបងាយងាយលឿនលឿនឬក៏ស៊ុបគេហៅថាស៊ុបគោកហ្នឹងណាហើយបន្លែយើងអត់មានអីច្រើនទេគឺមានតែស្ពៃបូកគោមានផ្សិតហើយនឹងខ្ទឹមបារាំងអីចឹងទៅដំបូងគឺយើងយកមកស្ពៃបូកគោយកមកហាន់មួយថ្ងៃមុនខ្ញុំទិញស្ពៃបូកគោបានឡើងមកក្តោបមកអូលងល្អមែនទែនសតសោះតសោះស្ពៃបូកគោហ្នឹងគឺគេដាំនៅលក្ខណៈខែព្រិលចឹងគេហៅថាបន្លែខែត្រជាក់ហ្នឹងនិយាយរួមទៅគឺឆ្ងាញ់មែនទែនផ្អែមទឹកវាឆ្ងាញ់ណាហើយផ្អែមស្រស់ល្អមែនទែនហើយផ្សិតយើងចង់ដាក់ប្រហែលមុខក៏បានដែរស្រេចចិត្តយើងប្រភេទស៊ុបនឹងយើងដាក់ខ្ទឹមបារាំងក៏បានយើងដាក់ខ្ទឹមខ្យល់ក៏បានយើងដាក់ផ្សិតក៏បាននិយាយរួមទៅរបៀបញ៉ាំយើងចង់ញ៉ាំបែបម៉េចក៏បានដែរតែបើយើងចង់យកឲ្យបែបគេចាំគឺមានបន្លែច្រើនមែនទែនតាំងពីតាំងអោតាំងពីនិយាយរួមគឺបន្លែច្រើនជាងនឹងទៅទៀតតែខ្ញុំធ្វើបែបងាយងាយលឿនលឿនកាត់កាត់អញ្ចឹងណាមានបណ្ណាដាក់ញ៉ាំប៉ុណ្ណឹងអញ្ចឹងទៅហើយអត្តសាយដែលខ្ញុំកំពុងតែកាត់ហ្នឹងគឺជាប្រភេទតសាយគេហៅថាមិនមែនមីទេតែស្តៀងនឹងមីដែរតែឆ្ងាញ់ហើយរាងស្វិតស្វិតទន់ទន់ល្មិចចឹងណាតែឆ្ងាញ់ជាងមីទៅទៀតហើយប្រភេទសាច់ហ្នឹងគឺជាប្រភេទសាច់គោដែលយើងយកទៅធ្វើសាប៊ូសាប៊ូឬក៏យើងធ្វើស្គីយ៉ាគីហ្នឹងឯងស៊ុបស្គីយ៉ាគីស៊ុបស្គីយ៉ាគីហ្នឹងគឺគេដាក់ជាមួយនឹងតៅហ៊ូហើយណាមួយកូនពូជប៉ុនខ្ញុំចូលចិត្តញ៉ាំតៅហ៊ូមែនទែនមិនថាធ្វើមិនថាឆាតៅហ៊ូឬក៏ឆាជាមួយនឹងកញ្ឆាយទេឬក៏ដាក់ស៊ុបទេគឺគាត់ញ៉ាំបានទាំងអស់ចឹងហើយខ្ញុំត្រូវតែដាក់បើមិនដាក់ទេនិយាយទៅគឺតាហ៊ូវាជំនួយច្រើនដែរធ្វើពីសដាយចឹងណាចឹងហើយបើសិនជាកូនយើងចូលចិត្តញ៉ាំតាហ៊ូរត់តែល្អមែនទែនតាឥឡូវនេះយើងចាប់ផ្ដើមរៀបបន្លែសិនសូមបញ្ជាក់យើងធ្វើយើងរៀបមិនក៏បានដែរស៊ីសងលើយើងទេចំណងចំណូលចិត្តយើងដាក់មិនធ្វើតាមនឹងទៅហើយនឹងគឺជារបៀបរៀបរបស់ខ្ញុំហើយប្រភេទស៊ុបនឹងគឺជាស៊ុបគោកលក្ខណៈស៊ុបគោកយើងគ្រាន់តែចាក់ទឹកស៊ុបទឹកជ្រលក់លក្ខណៈទឹកជ្រលក់មកកូនដបមកអញ្ចឹងណាដំបូងគឺខ្ញុំរៀបស្ពៃបូកគោក្រោមហើយដោយសារស្ពៃបូកគោវារឹងអញ្ចឹងទៅយើងដាក់មុនគេទៅបន្ទាប់មកដាក់ផ្សិតមកដាក់ទៅតាមចំណង់ចំណូលចិត្តយើងមកដាក់ឲ្យច្រើនក៏ដាក់ទៅតិចក៏តិចទៅអញ្ចឹងណាតាមចំណងចំណូលចិត្តឬក៏តាមសមាជិកគ្រួសាររបស់យើងទៅបន្ទាប់មកខ្ញុំដាក់តៅហ៊ូចូលហើយជាធម្មតាគេដាក់នៅពេលដែលទឹកពុះអញ្ចឹងទៅគេដាក់ប្រខាដាក់លើភ្លើងងុំភ្ងុំលើភ្លើងហើយគេចាប់ផ្ដើមដាក់អានេះមុនអានោះក្រោយអញ្ចឹងទៅប៉ុន្តែខ្ញុំរៀបដាក់ឲ្យហើយទាំងអស់ទាំងម្ដងព្រោះថ្ងៃហ្នឹងគឺប្តីគេនាំទៅអនសេនអញ្ចឹងហើយរៀបចំទុកឲ្យហើយមកពីអនសេនវិញគ្រាន់តែកាច់ភ្លើងមកឆ្អិនបានញ៉ាំហើយបន្ទាប់មកគឺខ្ញុំដាក់តសៃមីហ្នឹងប្រភេទហ្នឹងគឺជាតសៃមីដែលធ្វើពីខុនយ៉ាគឺនឹងឯងប៉ុន្តែវាមិនមែនជាលក្ខណៈមីទេហើយតាហ៊ូនឹងសោះហ្នឹងរៀបដាក់ឲ្យអស់ហើយមកក៏មិនដាក់តាមក្រោយអីទៀតអីនិយាយទៅបែបងាយងាយលឿនលឿនអញ្ចឹងណាម្ហូបជប៉ុនខ្លះស្រួលធ្វើទេអត់ពិបាកទេវាអត់មានក្បួនអីញ៉ៃញ៉ៃច្រើនដូចម្ហូបខ្មែរយើងទេម្ហូបខ្មែរយើងមានគ្រឿងមានក្បួនត្រឹមត្រូវតែនៅជប៉ុនម្ហូបខ្លះអត់ចាំបាច់ទេគ្រាន់តែយើងមើលពីរបៀបធ្វើដែលគេប្រាប់នៅលើសបកដបហ្នឹងទៅបានហើយហើយបន្ទាប់មកគឺយើងរៀបសាច់ចូលមកគ្នាយើងច្រើនដាក់ឲ្យច្រើនទៅបើគ្នាយើងតិចដាក់ល្មមទៅដាក់បណ្ណាលេលោកបណ្ណាញ៉ាំឆ្អែតកុំឲ្យសល់អញ្ចឹងទៅបើសល់វាខ្ជិះខ្ជាយអញ្ចឹងណាហ្នឹងហើយបន្ទាប់មកឃើញមួយឆ្នាំងហ្នឹងឃើញច្រើនណារៀបច្រើនប៉ុន្តែម៉ែញ៉ាំលងអស់តាជប៉ុនខ្ញុំនិយាយពីចូលចិត្តញ៉ាំព្រោះអីមេឃនៅហុកកៃដូវាត្រជាក់វាចាប់ផ្ដើមធ្លាក់ខ្យល់វាចាប់ផ្ដើមធ្លាក់ព្រិលហើយណាមួយខែហ្នឹងគឺគេត្រូវញ៉ាំស្គីយ៉ាគីនឹងឯងអីនេះគឺជាទឹកជ្រលក់ជាប្រភេទគេហៅថាទឹកស៊ុបមួយយ៉ាងសម្រាប់ចាក់នៅលើបន្លែដែលខ្ញុំកំពុងតែរៀបនឹងឯងគាត់ថាយើងចាក់អានឹងតែបន្តិចមករួចជាការស្រេចអត់មានថែមអីទាំងអស់អត់មានត្រូវថែមអីទាំងអស់ថែមតែទឹកនឹងឯងដាក់លក្ខណៈមើលទៅដូចទឹកស៊ីអ៊ីវអញ្ចឹងណាប៉ុន្តែមិនមែនទឹកស៊ីអ៊ីវទេគេហៅថាទឹកស៊ុបស្គីយ៉ាគីហ្នឹងហើយយើងចាក់ប៉ុណ្ណឹងមកបានហើយបើសិនជាឧទាហរណ៍ថាយើងនៅដាក់លើភ្លើងហើយវាចាប់ផ្ដើមឆ្អិនហើយយើងភ្លក់មើលតាមរសជាតិដែលយើងចង់បានទៅវាផ្អែមឬក៏វាប្រៃឬក៏វាសាវាស្រាលអញ្ចឹងណាអញ្ចឹងហើយចាំយើងចាក់បន្ថែមទៀតទៅហើយខ្ញុំណែនាំឲ្យញ៉ាំជាមួយនឹងទឹកត្រីកោះកុងបែបខ្មែរយើងគឺត្រូវជាតិគ្នាមែនទែនឆ្ងាញ់មែនទែន។ ហើយតែជប៉ុនភាគច្រើនស្គីយ៉ាគីហ្នឹងគឺគេញ៉ាំជាមួយនឹងពងមាន់ឆៅគេវាយពងមាន់មកគេគោះអញ្ចឹងណាគេគោះហើយគេក្រឡុកហើយបានគេយកសាច់ហ្នឹងឬក៏បន្លែហ្នឹងឬក៏មុខម្ហូបឬក៏របស់របរនៅក្នុងឆ្នាំងស៊ុបហ្នឹងគេយកទៅជ្រលក់ដូចលក្ខណៈយើងជ្រលក់ជាមួយនឹងទឹកត្រីកោះកុងដូចគ្នាអញ្ចឹងឯងនឹងគឺជាប្រភេទស៊ុបគេហៅថាស្គីយ៉ាគីបែបងាយងាយលឿនលឿននេះអត់ចេះធ្វើម្ហូបក៏ធ្វើបានដែរហើយសូមកុំមើល background អុយរញ៉េរញ៉ាញតិចហើយផ្ទះខ្ញុំហ្នឹងមកកូនពូជគេចង់គោះពងទាឲ្យប៉ាគេអស់គោះពងមាន់បន្ទាប់មកគឺយើងគោះបែបហ្នឹងកោដូចកាត់គោអញ្ចឹងណាកោឲ្យសពគ្នាអាលឿងនិងអសហើយបន្ទាប់មកគឺយើងយកប្រភេទសាច់ស៊ុបនិងស្ងោរដែលយើងធ្វើរំងាស់ឆ្អិនហ្នឹងយកទៅជ្រលក់ដូចតាជប៉ុនកំពុងតែជ្រលក់ហ្នឹងមកហើយញ៉ាំទៅអត់ឆ្អាបទេហើយឆ្ងាញ់មែនទែនហើយភាគច្រើនពងមាន់នៅប្រទេសជប៉ុនគឺជាពងមាន់ដែលឆ្លងកាត់ការពិនិត្យត្រួតពិនិត្យមេរោគបានត្រឹមត្រូវហើយគឺគេអនុញ្ញាតឲ្យប្រជាជនគេញ៉ាំឆៅបានអត់បញ្ហាទេពងមាន់ហ្នឹងគឺគេអាចញ៉ាំនៅជាមួយនឹងបាយសនៅជាមួយបែបហ្នឹងក៏បានដែរនឹង។